ស្វាគមន៍មកកាន់ឆានែលធីមឡកាKA បាទតឡំមកវិញជាមួយនឹងវីដេអូថ្មីមួយទៀតហើយបាទបងប្អូនទាំងអស់គ្នាបាទអញ្ចឹងនៅវីដេអូនេះគឺខ្ញុំនឹងធ្វើការនិយាយបាទទៅកាន់បងប្អូនអរគ្នាបាទឲ្យដឹងតទៅជាមួយនឹងការរលុយនៅលើ YouTube បាទតើតើជាមួយនឹងវីដេអូបងប្អូនបាទគឺបងប្អូនមានអ្នកទស្សនាច្រើនបាទមានអ្នកទស្សនាច្រើនមានអ្នកសាប់ស្ក្រាយច្រើនបាទគ្រប់កោការគ្រប់លក្ខខណ្ឌរបស់ ដើម្បីទទួលបាននៅវីដេអូបាទថ្មីថ្មីជារៀងរាល់ថ្ងៃដែលខ្ញុំបាននឹងផុសជាបន្តបន្តបាទទីប្រការចំណេះដឹងនឹងការកំសាន្តបាទអញ្ចឹងវីដេអូរបស់បងប្អូនបាទគឺមានអ្នកមើលច្រើនបាទមានអ្នកប្រយូរច្រើនមានសាប់ស្ក្រាយច្រើនបាទមានអ្នកតាមដានច្រើនមែនទេបាទប៉ុន្តែបងប្អូនបាទគ្រប់កោការហើយយូធូបវាស្រាប់តែអត់អាប់ព្រោះឲ្យបងប្អូនបាទអញ្ចឹង និយាយទៅគឺពិតជា Jung video bike YouTube chap ban mong ong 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 វាអាចនឹងមិនអាចរកលុយបានទោះបីជាបងប្អូនរកបានវីយូច្រើនយ៉ាងណាក៏ដោយក៏ដោយរកបាន Subscribe ច្រើនយ៉ាងណាក៏ដោយបាទអញ្ចឹងបញ្ជាក់ជូនបងប្អូនអញ្ចឹងបងប្អូនបាទមានអ្នកទស្សនាច្រើនគ្រប់កោការហើយបាទគ្រប់លក្ខខណ្ឌហើយវីយូច្រើនយ៉ាងណាក៏ដោយបាទអញ្ចឹងបងប្អូនក៏នៅតែអត់អាចរកលុយបាននោះដែរបាទបងប្អូនមិនដឹងតាក់ទងជាមួយនឹងតិចនិចមិនដឹងកលឹះបាទ តើតោងជាមួយនឹងការរកលុយជំនួសយូធូបទេវីដេអូបងប្អូននឹងមិនអាចរកលុយបាននោះទេទោះបីជាវីដេអូបងប្អូនមានអ្នកប្រយោជន៍ច្រើនយ៉ាងណាក៏ដោយក៏បងប្អូនអាចរកលុយបានដែរអញ្ចឹង YouTube វាបានផ្ញើសារមកបងប្អូនថាសូមលុបវីដេអូបាទសូមលុបវីដេអូចេញបាទហើយផលិតវីដេអូបាទដោយខ្លួនឯងបាទដោយខ្លួនឯងបាទបន្តមកបងប្អូនបាទ យ៉ាពេលដូចជា2សប្តាហ៍បាទគេនឹងឲ្យយើងអាប់ឡាយម្ដងទៀតបាទបើខ្ញុំមកចាំអត់បានច្បាស់ទេគឺ2សប្តាហ៍ទៅ3សប្តាហ៍ឬក៏ទៅដល់1ខែបាទអញ្ចឹងវានឹងឲ្យយើងអាប់ឡាយម្ដងទៀតបាទអញ្ចឹងបងប្អូនបាទផលិតវីដេអូនេះឆ្នោតបាទបាទកុំកូពីពីគេបាទកុំច្រឡំពីគេបាទអូខេបាទបងប្អូនផលិតវីដេអូឲ្យល្អល្អមកបាទគឺច្បាស់ច្បាស់បាទមានគុណភាពបាទ ទៅសេថៃថតដេស្គ្រីបសិនថេកបាទដាក់ឲ្យបានត្រឹមត្រូវបាទនោះវីដេអូបងប្អូននឹងមានអ្នកទស្សនាច្រើនមានអ្នកមើលច្រើនមានអ្នកចាប់អារម្មណ៍ច្រើននឹងអាចរកចំណូលបានច្រើនផងដែរបាទសម្រាប់បងប្អូនអ្នកគ្នាដែលចង់សិក្សាបាទជាមួយនឹងធីមឡកាបាទមានចំណេះមានជំនាញបាទច្បាស់លាស់បងប្អូនអាចយកទៅបង្រៀនបងប្អូនទៅទៀតបានបាទធីមឡកាមានបង្រៀនបងប្អូនតទៅជាមួយការរលួយទៅលើ YouTube មានចំណេះមានជំនាញរកបានច្រើនផ្លូវច្រើនច្រកបាទមិនមែនរកបានតែមួយមុខនោះទេបាទបញ្ជាក់ប្រាប់បងប្អូនអញ្ចឹងបាទគឺបញ្ចុះតម្លៃ 50% សម្រាប់បងប្អូនអ្នកគ្នា 15 នាក់បាទ15 នាក់បាទរួមរាល់ឡើងបងប្អូនបង់តែម្ដងបងប្អូនអាចរៀនថាទទួលបានវីដេអូមេរៀន support ពី Team Blocker ថាបងប្អូនឆ្ងល់ឡើងណាបាទបងប្អូនអាចសាកសួរបានបាទគឺអត់ជាបញ្ហាអ្វីនោះទេបាទអញ្ចឹងបងប្អូនអ្នកគ្នាដែលចង់ចេះចង់ដឹងបាទចង់មានចំណេះមានជំនាញបាទក៏ត້ອງជួយការរកលុយនៅលើ YouTube បាទ រកបានច្រើនច្រកច្រើនផ្លូវបងប្អូនអាចសិក្សាមកអាចសិក្សាជាមួយធីមឡកាហើយអាចទៅដល់នៅលើនេះបានតាមយកលេខទូរស័ព្ទ 096 8286
ឬតាម Facebook page Team Blogger KA អរគុណជម្រាបលា